យ៉ូសបិនឃើញប្រជីវត្រូវប្រយ័ត្នចំពោះការធ្វើដំណើរប្រជាជនពីដើមតែងតែមានជំនឿលើការយល់សបិនឃើញសត្វសត្វនីមួយៗនឹងបង្ហាញអត្តន័យខុសៗគ្នាទៅតាមធម្មជាតិរបស់វាតួយ៉ាងយល់សបិនឃើញសត្វប្រជីវត្រូវបានគេជឿថាជាប្រភ្នូលសម្រាប់ទស្សន៍ទាយអំពីព្រឹត្តិការណ៍ល្អនិងអាក្រក់មួយចំនួនដែលអាចនឹងកើតឡើងនាពេលអនាគតប្រសិនបើយល់សបិនឃើញប្រជីវកំពុងតែហើរទំនាយទាយថាអ្នកដែលឈឺនឹងបានធូរស្រាលឡើងវិញឬជាសះស្បើយតែម្ដងសំណាក់អាក្រក់ដែលបានជួបប្រទះក្នុងរយៈពេលយូរមកហើយនឹងធូរស្រាលមិនខានក៏ប៉ុន្តែបើសបិនឃើញសត្វប្រជីវហើរចូលផ្ទះបន្ទប់គេងឬធ្វើសំបុកនៅក្នុងទីលំនៅរបស់អ្នកវាមានន័យថាទំនាក់ទំនងជាមួយមនុស្សនៅក្នុងផ្ទះមិនសូវល្អជានឹងគ្នានោះទេតម្រូវឲ្យមានការប្រុងប្រយ័ត្នចំពោះពាក្យសម្ដីដែលប្រើលើគ្នាព្រោះអាចនឹងមានបញ្ហាចំនួនដោយឡែកបើឃើញសត្វប្រជីវជាច្រើនក្បាលវាមានន័យថាក្នុងអំឡុងពេលនេះមានកិច្ចការជាច្រើនដែលត្រូវទទួលខុសត្រូវក៏ប៉ុន្តែនៅទីបញ្ចប់នៃកិច្ចការនោះវានឹងទទួលបានផលល្អប្រសើរយ៉ាងណាមិញបើយល់សបិនឃើញសត្វប្រជាខំវាមានន័យថាអំឡុងពេលនេះមិនគួរធ្វើដំណើរតែម្នាក់ឯងនោះទេព្រោះអាចមានគ្រោះថ្នាក់និងត្រូវបង្កើនការប្រុងប្រយ័ត្នក្នុងការប្រស័យទាក់ទងជាមួយមនុស្សជុំវិញខ្លួនអរគុណបងប្អូនទាំងអស់គ្នាយល់សបិនឃើញសត្វប្រជាត្រូវប្រយ័ត្នចំពោះការធ្វើដំណើរគឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។